ូមអនុញ្ញាតគោរពជំរាបសួរពុកម៉ែបងប្អូននិងប្រិមមិត្តទាំងអស់គ្នាពិសេសសុភមរសុភមនារីគ្នាយើងដែលជាអ្នកឆ្លងបច្ច័យកោជាវត្តឡមកាន់វិលវ័នតេកខ្សែជាថ្មីនៅក្នុងវីដេអូថ្មីវីដេអូយើងឥឡូវនេះគឺយើងនិយាយអំពី smartphone បង្គួរជំនាន់ថ្មីដែលក្រុមធ្វើការប្រកាសចេញនៅថ្ងៃទី24ខែឧសភា2023នេះគឺជាផលិតផលរបស់ក្រុម OPPO គឺ OPPO RENO 10 series អញ្ចឹងចំពោះវត្តមានរបស់ OPPO RENO 10 series នៅឆ្នាំ2023នេះគឺក្រុមប្រកាសចេញនៅប្រទេសចិនបងប្អូនគឺមានចំនួន3គឺ OPPO RENO 10 5G OPPO RENO 10 Pro 5G និង OPPO RENO 10 Pro Plus 5G ហើយនៅក្នុងវីដេអូនេះដែរយើងនិយាយតែអំពីលក្ខណៈសម្បត្តិរបស់ RENO 10 Pro និង10 Pro Plus ប៉ុណ្ណោះដោយសារតែពួកវាទាំងពីរគឺមានលក្ខណៈសម្បត្តិក៏ដូចជា spec គឺប្រហាក់ប្រហែលគ្នាអញ្ចឹងចំពោះ OPPO RENO 10 Pro និង10 Pro Plus មានការ design រូបរាងហ្នឹងគឺថ្មីទាំងស្រុងតែម្ដងបងប្អូនផ្នែកខាងក្រោយប៉ុន្តែខាងមុខគឺនៅស្ដៀងជាមួយនឹង RENO 9 Pro អីដែរទេប៉ុន្តែខាងក្រោយរបស់វាគឺទម្រង់នៃការ design កាមេរ៉ាគឺខុសប្លែកពីមុនទាំងស្រុងតែម្ដងលោយម្យ៉ាងដែរបងប្អូនសម្រាប់ rectangle bot កាមេរ៉ាប្រព័ន្ធកាមេរ៉ាថ្មីបែបនេះមើលទៅគឺទំនើបទំនងក៏ដូចជា premium តទៀតនេះស៊ីវិល័យខ្លាំងទូវាមិនស្អាតខ្លាំងណាស់ណាប៉ុន្តែមើលទៅវាដូចជា unique សមជា smartphone ដែលមានតម្លៃថ្លៃនិងបំពាក់ជាមួយនឹង spec ល្អចំពោះលក្ខណៈសម្បត្តិពណ៌សម្បូររូបឆោមលំពណ៌ខាងក្រៅរបស់ smartphone ទាំងពីរម៉ូដែលនេះគឺដូចគ្នាបេះដាក់តែម្ដងគឺម៉ូដែល Pro និង Pro Plus វាមានរូបរាងដូចគ្នាបេះដាក់ទាំងស្រុងតែម្ដងទាំងផ្នែកអេក្រង់ខាងមុខគឺដូចគ្នាដែរបងប្អូនវាបំពាក់ជាមួយនឹងអេក្រង់កោងប្រភេទ OLED ទំហំ 6.74 inch resolution Full HD Plus ក្បែរ Quad HD បាទគឺជាអេក្រង់ដ៏ល្អមួយមានបច្ចេកកោជា scan រៀបដាក់អេក្រង់មានល្បឿនអេក្រង់ 120Hz មាន HDR 10+ មាន 1000 លានពណ៌អីចឹងទៅដល់ឡែកចំពោះផ្នែកកម្លាំងម៉ាស៊ីនគឺវាបំពាក់ជាមួយម៉ាស៊ីនខុសគ្នាគឺ Model Pro ធម្មតាបំពាក់ជាមួយនឹង chip របស់ក្រុមហ៊ុន MediaTek គឺ Dimensity 8200MHz ហើយ Model Pro Plus បំពាក់ជាមួយនឹង chip របស់ Qualcomm គឺ Snapdragon 8+ Gen 1គឺជា chip ក្បែរកំពូលបងប្អូនសម្រាប់កាមេរ៉ាវិញ Model Pro គឺមានកាមេរ៉ាចំនួន3គ្រាប់គឺ50 megapixel + 8 + 32 megapixel ហើយ Model Pro Plus គឺមានកាមេរ៉ា3គ្រាប់ដែរគឺ50 + 8 + 64 megapixel ហើយកាមេរ៉ារបស់វាគឺសិតតែច្បាស់ទាំងពីរ Model បងប្អូនប៉ុន្តែ Model Pro Plus អាចនឹងច្បាស់ជាង Model Pro ធម្មតាបន្តិចទៅក៏ដូចជាបច្ចេកវិទ្យា Zoom ឯងបានឆ្ងាយជាង Model Pro ធម្មតាអញ្ចឹងទៅនេះគឺជារូបភាពដែលគេថតចេញពី Model Pro Plus គឺស្អាតញាក់សាច់បងប្អូនហើយកាមេរ៉ាក្រោយរបស់ពួកវាគឺសិតតែអាចថត 4K និង 30 frame បានទាំងពីរ Model កាមេរ៉ាខាងមុខគឺទំហំ32 megapixel ដូចគ្នាអញ្ចឹងចំពោះថ្មវិញ Model Pro គឺមានថ្ម 4600 mAh ហើយ Model Pro Plus គឺ 4700 mAh និងមានល្បឿនសាកថ្ម 100 W ដូចគ្នាអញ្ចឹងសាកថ្មលឿនសាហាវដែរបងប្អូនគឺដល់តែ 100 W fast charge វាខ្លាំងជាង smartphone កំពូលមកពីក្រុមហ៊ុនកូរ៉េអាមេរិកអីទៅទៀតបើសាកថ្មលឿនល្អខ្លាំងមែនទែនសម្រាប់ smartphone នេះបើចំពោះជម្រើសពណ៌វិញគឺវាមានចំនួន3ពណ៌ដូចគ្នាបងប្អូនវាខុសប្លែកតែពណ៌គ្នាបន្តិចប៉ុណ្ណោះហើយសម្រាប់ពណ៌របស់ OPPO RENO 10 Pro គឺវាមានចំនួន3ពណ៌គឺពណ៌ខ្មៅពណ៌ខៀវកាត់អន្តនូក៏ដូចជាពណ៌មាសនិង Model Pro Plus មាន3ពណ៌ដែរប៉ុន្តែវាខុសមួយពណ៌គឺមានពណ៌ស្វាយអត់ពណ៌ខៀវអញ្ចឹងទៅបាទអញ្ចឹងចំពោះ RAM របស់ពួកវាវិញគឺមាន RAM ទំហំ 16GB ជាមួយ Storage 256GB បាទសិតតែជា RAM ទំហំធំធំល្អខ្លាំងមែនទែនហើយសម្រាប់តម្លៃគឺយើងមិនទាន់ដឹងទេបងប្អូនចាំមើលថ្ងៃគេប្រកាសចេញតាមខ្ញុំសន្មតអាចនឹងខ្ទង់$300-400បងប្អូនសម្រាប់តម្លៃរបស់ពួកវាគឺមិនថោកហើយក៏មិនខ្លាំងប្រមាណដែរ